ស្វាគមន៍មកកាន់ Flash News អន្តរជាតិសូមចែកចាយឲ្យដឹងតតគ្នាផងអំពីផ្លែឈើនិងបន្លែដែលយើងគួរទទួលទានដើម្បីបំពេញសុខភាពនិងបង្កើនជាតិទឹកអំឡុងអាកាសធាតុក្តៅស្ទើរតែរលួយស្បែកទៅហើយនោះអំឡុងខែក្តៅមនុស្សភាគច្រើនមានទំនោរអារម្មណ៍នឿយហត់និងឆាប់ខឹងដោយសារតែសីតុណ្ហភាពឡើងកម្ដៅនិងខ្យល់ក្តៅប៉ុន្តែលោកវេជ្ជបណ្ឌិតផាំគឹមដុងប្រធាននាយកដ្ឋានអាហារូបត្ថម្ភវៀតណាមបានណែនាំឲ្យទទួលទានពពុះអាហារដែលសម្បូរទៅដោយវីតាមីន C ដើម្បីជួយឲ្យខ្លួនត្រជាក់រក្សាកម្រិតអាកប្បកិរិយាស្ងប់ស្ងាត់និងជួយឲ្យបន្ធូរអារម្មណ៍បាននៅក្នុងនោះមានដូចជាផ្លែក្រូចឆ្មាផ្លែទទឹមក្រូចពោធិ៍សាត់និងក្រូចខ្វិចជាដើមព្រោះពួកវាមិនត្រឹមតែជួយប្រឹងប្រព័ន្ធការពារភាពសម្បណ្ណោះទេប៉ុន្តែថែមទាំងជួយធ្វើឲ្យរាងកាយត្រជាក់ដោយជួយសម្រួលដល់រាងកាយបំបែកខ្លាញ់និងជួយឲ្យប្រសើរឡើងនឹងការរំលាយអាហារទៀតផងលើសពីនេះទៅទៀតវីតាមីន C ក៏ជួយការពារស្បែកអំពីឥទ្ធិពលនៃពន្លឺព្រះអាទិត្យផងដែរក្រៅពីនោះផ្លែឈើនិងបន្លែគួរតែទទួលទានបន្ថែមទៀតមានដូចជាទី1ផ្លែដូងដែលសម្បូរទៅដោយអាស៊ីតអាមីណូនិងអេឡិចត្រូលីតដើម្បីបំពេញជាតិទឹកនៅក្នុងខ្លួនដោយរក្សារាងកាយឲ្យនៅត្រជាក់បានយូរនិងអាចជួយបន្ថយភាពអស់កម្លាំងបានទី2ផ្លែប៊ឺព្រោះវាអាចជួយកម្ចាត់ជាតិពុលនិងកម្ដៅចេញពីឈាមហើយពួកវាក៏ងាយរំលាយផងដែរទី3គឺផ្លែប៊ឺរីផ្លែស្ទើប៊ឺរីនិងប៊្លូប៊ឺរីជាដើមព្រោះវាមានជាតិអាល់កាឡាំងខ្ពស់និងមានប្រសិទ្ធភាពបញ្ចុះសីតុណ្ហភាពរាងកាយធ្វើឲ្យរាងកាយត្រជាក់ផ្លែឈើទាំងនេះក៏មានបរិមាណវីតាមីនសារធាតុរ៉ែសំខាន់ៗនិងសារធាតុប្រឆាំងអុកស៊ីតកម្មដែលការពារកោសិកាកាត់បន្ថយកូលេស្តេរ៉ុលគ្រប់គ្រងកម្រិតជាតិស្ករក្នុងឈាមនិងកាត់បន្ថយហានិភ័យនៃជំងឺមហារីកផងដែរទី4គឺផ្លែម្រះផ្លែម្រះល្វីងមានលក្ខណៈសម្បត្តិត្រជាក់ដែលជួយនៅក្នុងការបំបត្តិការស្រ័យទឹកបង្កើនសាច់ដុំភ្នែកធ្វើឲ្យប្រសើរឡើងនៅចរន្តឈាមនិងធ្វើឲ្យរាងកាយមានភាពរស់រវើកនៅក្នុងរដូវក្តៅទី5គឺផ្លែត្រសក់ដែលមានបរិមាណទឹកខ្ពស់ត្រសក់សម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែដែលរាងកាយត្រូវការពួកវាជួយក្នុងការកម្ចាត់ជាតិពុលនិងគ្រប់គ្រងដល់ប្រព័ន្ធរំលាយអាហារដែលធ្វើឲ្យមានសុខភាពល្អត្រសក់ក៏បានផ្ដល់សំណើមរក្សាទឹកបង្ហាញលក្ខណៈសម្បត្តិប្រឆាំងអុកស៊ីតកម្មបន្ថយកម្រិតកូលេស្តេរ៉ុលនិងជួយការពារជំងឺដាច់សរសៃឈាមខួរក្បាលយ៉ាងមានប្រសិទ្ធភាពសហជីពអ្នករកស៊ីផ្លូវភេទអន្តរជាតិដែលហៅកាត់ថា ISWU បានរាយការណ៍ថាថៃគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសកំពូលទាំង10ដែលមានចំនួនអ្នករកស៊ីផ្លូវភេទច្រើនជាងគេនៅលើពិភពលោកពោលគឺមានចំនួន 250,000 នាក់ហើយឥឡូវពួកគេទាំងអស់នោះកំពុងតែបន្តតស៊ូយ៉ាងខ្លាំងក្លាដើម្បីសិទ្ធិការងារជាមូលដ្ឋានរបស់ខ្លួនរបាយការណ៍ដែលទើបតែធ្វើបច្ចុប្បន្នភាពនៅក្នុងឆ្នាំនេះបានប៉ាន់ប្រមាណថាមានអ្នករកស៊ីផ្លូវភេទចំនួន50លាននាក់នៅទូទាំងពិភពលោកដោយនៅក្នុងនោះមាន41លាន600សែននាក់គឺជាស្ត្រីនិង10លាន400សែននាក់គឺជាបុរសហើយនៅក្នុងចំណោមប្រទេសកម្ពុជាទាំង10ប្រទេសចិននាំមកគេដោយមានស្ត្រីរកស៊ីផ្លូវភេទចំនួន5លាននាក់បន្ទាប់មកឥណ្ឌាមាន3លានអ្នកអាមេរិកមាន1លានអ្នកហ្វីលីពីនមាន800,000អ្នកមិចស៊ិកមាន500,000អ្នកអាល្លឺម៉ង់មាន400,000អ្នកប្រេស៊ីលមាន250,000អ្នកថៃមាន250,000អ្នកបង់ក្លាដេសមាន200,000អ្នកកូរ៉េខាងត្បូងមាន147,000អ្នកអ្វីត្បិតឧស្សាហកម្មផ្លូវភេទមានការទទួលស្គាល់យ៉ាងទូលំទូលាយនៅក្នុងប្រទេសថៃក៏ពិតមែនប
ុន្តែអ្នករកស៊ីផ្លូវភេទនៅក្នុងប្រទេសនេះមិនទទួលបានការការពារពេញលេញដោយច្បាប់នោះឡើយហើយបច្ចុប្បន្នសកម្មជននយោបាយនិងអ្នករកស៊ីផ្លូវភេទជាច្រើនអ្នកកំពុងតែតស៊ូមតិដើម្បីជួយឲ្យស្ត្រីរកស៊ីផ្លូវភេទទទួលបានសិទ្ធិការងារស្មើមុខស្មើមាត់ទៅនឹងអ្នកមានវិជ្ជាជីវៈផ្សេងផ្សេងទៀតថ្មីត្បិតវាគឺជាការងារដែលទទួលបានប្រាក់ងាយស្រួលស្រួលប៉ុន្តែជាទូទៅស្ត្រីរកស៊ីផ្លូវភេទជ្រើសរើសដើរផ្លូវនេះទាំងបង្ខំនៅក្នុងនោះអ្នកខ្លះគឺដោយសារតែគ្រួសារទីទ័លក្រពេកនិងអ្នកខ្លះទៀតដោយសារតែត្រូវឪពុកចង់ឬសង្សារចាប់រំលោភរហូតឈឺចិត្តជ្រើសរើសដើរផ្លូវនេះក៏មានដែរស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលសុំមិនបញ្ចេញឈ្មោះបានរៀបរាប់ទាំងឈឺចាប់បែបនេះថាខ្លួនត្រូវសង្សារនាំទៅចាប់រំលោភរួចត្រូវសង្សារហៅមិត្តភ័ក្តិរបស់គេមករំលោភបន្តកន្ទុយគ្នាដែលជាហេតុធ្វើឲ្យនាងឈឺចាប់យ៉ាងខ្លាំងរួចក៏ជ្រើសរើសដាផ្លូវនោះទៅរីឯស្ត្រីម្នាក់ទៀតបានបង្ហើបថានាងត្រូវឪពុកចង់ចាប់រំលោភហើយនាងយករឿងនេះទៅប្រាប់ម្ដាយប៉ុន្តែត្រូវបានម្ដាយជេរស្ដីនឹងវាយដំដែលជាហេតុធ្វើឲ្យនាងខូចចិត្តរួចក៏សម្រេចរត់ចេញពីផ្ទះរហូតធ្លាក់ខ្លួនខ្លាចជាស្ត្រីរកស៊ីផ្លូវភេទតែម្ដងយោងតាមរបាយការណ៍របស់អង្គការសហប្រជាជាតិដែលបានចេញផ្សាយកាលពីថ្ងៃប្រហ័កបានបង្ហាញថា 72% នៃផ្ទះទាំងអស់នៅតំបន់ហ្គាហ្សាគឺត្រូវបានបំផ្លាញដោយយោធាអ៊ីស្រាអែលហើយការសាងសង់ឡើងវិញអាចចំណាយពេលរហូតដល់80ឆ្នាំហើយនោះ7-7ខែនៃការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលបានបណ្ដាលឲ្យមានការខូចខាតរាប់ពាន់រាប់លានដុល្លារដោយធ្វើឲ្យអគារបេតុងខ្ពស់ខ្ពស់ជាច្រើនបានបាក់សុតរៀបដល់ដីខ្លាយទៅជាគំនូរថ្មដោយនៅក្នុងនោះទិន្នន័យរបស់ប៉ាឡេស្ទីនបានបង្ហាញថាផ្ទះប្រហែលជា 80,000 ត្រូវបានបំផ្លាញនិងមានមនុស្សជិត 35,000 នាក់បានស្លាប់សម្រាប់ការវាប្រហារបានបង្ហាញថាការកសាងផ្ទះនិងអគារទាំងនោះតរតែដល់ឆ្នាំ2040ទើបអាចស្ដារបានឡើងវិញខ្លះៗគណៈកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP បានកត់សម្គាល់ឃើញថាតំបន់កាហ្សាទាំងមូលអាចនឹងត្រូវពេលប្រហែលជា80ឆ្នាំឯណោះដើម្បីស្ដារលំនៅឋានដែលត្រូវបំផ្លាញទាំងស្រុងមកវិញដូចដើមរបាយការណ៍ដាច់ដឡែកមួយទៀតដែលផ្អែកទៅលើរូបភាពផ្កាយរណបវិភាគដោយអង្គការសហប្រជាជាតិបានបង្ហាញថា85.8% នៃសាលារៀននៅហ្គាហ្សារងការខូចខាតនៅក្នុងទ្រង់ទ្រាយខុសៗគ្នាបើគិតចាប់តាំងពីថ្ងៃទី7ខែតុលាមកតូមប្រងប្រយ័ត្នអាហារមួយប្រភេទនេះមនុស្សចំនួន328នាក់នៅក្នុងខេត្តដងណាយនៃភូមិខាងត្បូងប្រទេសវៀតណាមបានពុលអាហារកាលពីថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍បន្ទាប់ពីបានទិញសាំងវិចដែលមានឈ្មោះថាបែនមីពីភោជនីយដ្ឋានតែមួយកាលពីថ្ងៃអង្គារនេះបើយោងតាមការចេញផ្សាយដែលភ្នាក់ងារសារព័ត៌មាន VN Express យោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមនុស្សទាំងអស់នោះមានរោគសញ្ញាពុលអាហារដូចជារាគក្អួតចង្អោក្តៅខ្លួននិងឈឺពោះជាដើមហើយគ្រូពេទ្យបានធ្វើរោគវិនិច្ឆ័យរួចឃើញថាពួកគេមានការឆ្លងមេរោគពោះវៀននៅក្នុងចំណោមអ្នកជំងឺទាំងអស់មាន220អ្នកកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនៅឡើយទេហើយអ្នកផ្សេងផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញទៅវិញហើយក្រោយរឿងឃើញថាស្ថានភាពរបស់ពួកគេហាក់បីដូចជាធូរស្បើយបណ្ដាបណ្ដាភោជនីយដ្ឋានសាំងវិចដែលមានឈ្មោះថាបែនមីខាងលើនោះបានបើកដំណើរការជាង10ឆ្នាំមកហើយប៉ុន្តែឥឡូវនេះខាងអាជ្ញាធរវៀតណាមបានចុះបិទមួយរយៈសិនក្រោយពីនិតរកឃើញថាសាំងវិចបែនមីដែលធ្វើដោយភោជនីយដ្ឋានមួយនោះមិនបានស្របតាមស្តង់ដារសុវត្ថិភាពចំណីអាហារនោះទេច
ំនួនអ្នកស្លាប់ដោយសារតែភ្លៀងធ្លាក់ខ្លាំងបង្កទៅជាទឹកជំនន់នៅរដ្ឋ Rio Grande do Sul នៅភាគខាងត្បូងប្រទេសប្រេស៊ីលបានកើនឡើងរហូតដល់29អ្នកទៅហើយរហូតដល់រដ្ឋាភិបាលប្រកាសអាសន្នតែម្ដងដើម្បីរួមគ្នាដោះស្រាយស្ថានភាពដ៏ធ្ងន់ធ្ងរព្យុះដែលបានបណ្ដាលឲ្យមានការបំផ្លិចបំផ្លាញដល់ធំបំផុតនៅក្នុងរដ្ឋនេះបានធ្វើឲ្យមនុស្សចំនួន60អ្នកផ្សេងទៀតបានបាត់ខ្លួននិងបង្ខំឲ្យមនុស្សជាង 10,000 អ្នកនៅក្នុងទីក្រុងចំនួន154ត្រូវភៀសខ្លួនផងដែរនេះបើយោងតាមភ្នាក់ងារការពារជនស៊ីវិលរបស់ Rio Grande do Sul អភិបាលរដ្ឋគឺលោក Eldo បានលើកឡើងថាទឹកជំនន់នេះមិនមែនគ្រាន់តែជាករណីដ៏សោកនាដកម្មនោះទេប៉ុន្តែវាគឺជារឿងដ៏ធ្ងន់ធ្ងរបំផុតដែលរដ្ឋរបស់លោកមិនធ្លាប់បានជួបនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនលោកបានបន្ថែមថាទឹកជំនន់នៅក្នុងទីក្រុង Porto របស់រដ្ឋ Rio គឺបានឡើងកម្ពស់3ម៉ែត្រឯណោះកាលពីរសៀលហើយវាអាចនឹងឡើងរហូតដល់4ម៉ែត្រនៅថ្ងៃសុក្រនេះសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ